បាទសួស្តីពុកម៉ែបងប្អូនអរគ្នាបាទវិលត្រឡប់មកជួបគ្នាសាជាថ្មីទៀតហើយពុកម៉ែបងប្អូនបាទជាមួយនឹងការឲ្យនៅលេខតម្រុយនៅក្នុងថ្ងៃទី15ខែ2ឆ្នាំ2026បាទតោះបាទដោយសពរដងទេពុកម៉ែបងប្អូនបាទមុននឹងចូលទៅដល់ការឲ្យនៅលេខតម្រុយបាទមានក៏សុំចិត្តពុកម៉ែបងប្អូនយើងបាទដែលទេបាទឲ្យពុកម៉ែបងប្អូនជួយ like បាទក៏ដូចជា Subscribe បាទនៅសញ្ញារូបកណ្ដឹងឲ្យមានម្នាក់មួយម្នាក់មួយផងបាទដើម្បីជាកម្លាំងចិត្តដល់ឲ្យមានក្នុងការធ្វើនៅវីដេអូបាទក៏ដូចជាដាក់នៅលេខតម្រុយចែកជូនបងប្អូនយើងបានលេងបានទស្សនារាល់ថ្ងៃអញ្ចឹងបាទតោះបាទហើយមានសុំនាំអារម្មណ៍ពុកម៉ែបងប្អូនយើងទៅផ្ទៀងផ្ទាត់នៅលេខតម្រុយថ្ងៃថ្ងៃចាស់សិនបាទមុននឹងចូលទៅដល់ការឲ្យនៅលេខតម្រុយថ្ងៃថ្មីបាទហើយពុកម៉ែបងប្អូនអាចមើលលើហ្នឹងបានបាទលទ្ធផលម៉ោង4យើងគឺយើងចូលបានអូសក្នុង22ប៉ុស្តិ៍បាទ25ប៉ុស្តិ៍ B និង21ប៉ុស្តិ៍ D បាទគឺចូលបានតែអូសខ្ទង់ទេពុកម៉ែបងប្អូនបាទចូលបានតែប៉ុណ្្នឹងឯងអ្នកដែលគាត់បានលេងគឺគាត់ដឹងហើយពុកម៉ែបងប្អូនបាទឥឡូវមានសុំបិទในការផ្ទៀងផ្ទាត់ម៉ោង4ដើម្បីដាក់លទ្ធផលម៉ោង6បាទផ្ទៀងផ្ទាត់ចាជូនបងប្អូនយើងម្ដងបាទហើយលទ្ធផលម៉ោង6យើងគឺក៏អត់សូវបានចូលដែរពុកម៉ែបងប្អូនបាទយើងចូលបានអូសខ្ទង់10មកប៉ុស្តិ៍ទេនេះ18ប៉ុស្តិ៍ A នេះសិតខ្លាំងមែនតើពុកម៉ែបងប្អូនមួយថ្ងៃនេះអត់សូវចូលហើយមានសុំបិទការផ្ទៀងផ្ទាត់តែប៉ុណ្្នឹងទៅពុកម៉ែបងប្អូនបាទដើម្បីដាក់នៅលេខតម្រុយថ្ងៃថ្មីជូនបងប្អូនយើងបានលឿនលឿនអញ្ចឹងណាកុំឲ្យពុកម៉ែបងប្អូនយើងរងចាំយូរបាទហើយមានសុំលឿនលឿនទេពុកម៉ែបងប្អូនឥឡូវមានសុំលុបនៅលេខតម្រុយថ្ងៃចាស់សិនបាទហើយមានក៏អរគុណខ្លាំងមែនតើបាទសម្រាប់អ្នកដែលបានចូលមើលនៅវីដេអូរបស់ admin បាទហើយកុំភ្លេចបាទជួយ like បាទក៏ដូចជា Subscribe បើនៅសញ្ញារូបកណ្ដឹងឲ្យមានអ្នកមួយមានអ្នកមួយផងពុកម៉ែបងប្អូនយើងបាទមានសុំពីពុកម៉ែបងប្អូនយើងតែប៉ុណ្្នឹងទេបាទមានសុំអីច្រើនទេណាពុកម៉ែបងប្អូនបាទសង្ឃឹមថាពុកម៉ែបងប្អូនយើងអត់កំណាញ់ទៅចុះបាទតោះជាមួយខ្ទង់អូសយើងថ្ងៃនេះបាទមានអូសខ្ទង់8និងអូសខ្ទង់40បាទខ្ទង់អូសយើងគឺអូសខ្ទង់8និងអូសខ្ទង់40បាទពុកម៉ែបងប្អូនស្រឡាញ់ខ្ទង់អូសអីយកទៅលេងបាននេះខ្ទង់អូសនេះហើយមានពីរក្រុមហ្នឹងឯងបាទខ្ទង់អូសឥឡូវយើងទៅយកលេខតូចម្ដងបាទលេខតូចនៅក្នុងថ្ងៃនេះបាទមាន86 32 47ហើយនឹង96បាទលេខតូចมันមាន4គ្រាប់បាទហើយមាន86 32 47ហើយនិង96បាទតោះទៅយកលេខធំម្ដងហើយលេខធំថ្ងៃនេះដែរបាទមានបាទ347 289ហើយនឹង516បាទលេខធំมันមាន3គ្រាប់បាទមាន347 289ហើយនិង516បាទហើយលេខធំនេះដែរយើងលេងគុណបាទលេងគុណមកមានឱកាសចូលច្រើនបើពុកម៉ែបងប្អូនអត់គុណទេអត់ងាយចូលទេបាទពុកម៉ែបងប្អូនលេង BCD ទៅបាទបាទអាចរក A ហើយលេខតម្រុយនៅក្នុងថ្ងៃទី15ខែ2ឆ្នាំ2026យើងបាទក៏មានតែប៉ុណ្្នឹងឯងបាទជាចុងក្រោយអត់មានសូមជូនពរឲ្យពុកម៉ែបងប្អូនយើងបានហេងហេងត្រូវត្រូវទាំងអស់គ្នាផងបាទអរគុណច្រើនបាយបាយ។